សម្រាប់ប្រភេទដែលខ្ញុំទទួលជួបអង្គគឺមានការបៀតបៀនច្រើនទី1គឺទាំងមិត្តភក្តិរបស់ខ្ញុំនិងនៅជុំវិញខ្លួនរបស់ខ្ញុំគឺគេថាហើយជឿអីវាល្អទេបើបើឯងជឿទៅពេលដែលឯងស្លាប់ទៅគេយកឯងទៅអត់ឲ្យធ្វើបុណ្យតាមសាសនាទេគេឲ្យធ្វើលក្ខណៈផ្សេងអញ្ចឹងធ្វើអារម្មណ៍មួយមានការចង់ថយចេញពីព្រះណាគឺខ្ញុំតែងតែព្យាយាមផ្ដាច់ខ្លួនចេញពីព្រះប៉ុន្តែអ្វីដែលខ្ញុំទទួលបានគឺរត់តែមានការឲ្យមើងងាយពេកឲ្យមិត្តភក្តិរបស់ខ្ញុំកាន់អាចារ្យទេគេថាចេះអញ្ចឹងហើយចូលព្រះវិហារហ្នឹងគ្រាន់តែបោកគេទេឬខ្ញុំឆ្លើយថាអត់ទេគឺខ្ញុំទទួលព្រះអង្គគឺជាព្រះអង្គសង្គ្រោះរបស់ខ្ញុំប៉ុន្តែអ្វីដែលខ្ញុំទទួលនោះគឺវាចេះនេះហើយដែលស្ថានទាំងខ្ញុំនៅអើយមិនទាន់បានរៀនច្បាស់ពីព្រះអង្គចឹងធ្វើឲ្យចិត្តខ្ញុំមួយនោះមានការរារាំងទៅវិញទៅមកខ្ញុំអត់ទាន់គិតសម្រាប់ច្បាស់ហើយប៉ុន្តែក្រោយមកគឺនៅពេលដែលខ្ញុំរៀនស្គាល់ព្រះអង្គកាន់តែច្បាស់នោះធ្វើឲ្យខ្ញុំនោះទោះបីជាមានការបៀតបៀនពីអ្នកដទៃឬក៏មនុស្សជុំវិញខ្លួននោះគឺខ្ញុំធ្វើធម្មតាខ្ញុំគិតថាព្រះអង្គគឺជាព្រះអង្គសង្គ្រោះរបស់ខ្ញុំតែមួយឯងដែលខ្ញុំក្រៃទទួលស្គាល់ថាព្រះអង្គជាអ្នករៀបចំផ្លូវជីវិតសម្រាប់ខ្ញុំ។